វីដេអូនេះគឺនាំអ្នកទាំងអស់គ្នាមកមើលជាមួយនឹង IKEA កន្លែងដែលលក់គ្រឿងសង្ហារឹមធំជាងគេលើភពលោកឥឡូវនេះគឺមាននៅប្រទេសថៃហើយអ្នកនាងអ្នកចាគឺនៅក្នុង Mall M Square ហើយ Mall នេះក៏ជា Mall ថ្មីមួយនៅប្រទេសថៃដែលទំតបើកដែរការ design គេគឺស្អាតប្លែកខុសពី Mall ដតីហ្មងសម្រាប់នៅ Ground Floor នេះគឺដូចជា Food Court អញ្ចឹងគឺមានកន្លែងញ៉ាំអីជាច្រើនហើយតូបអាហារគេគឺខ្ជូតខ្ជួតមែនតើអ្នកនាងការ design គឺប្លែកបែបលក្ខណៈ colorful ហ្នឹងឥឡូវគឺយើងឡើងទៅជាន់ខាងលើវិញសម្រាប់ IKEA គឺនៅជាន់ទី3សម្រាប់ចដាយុនគេគឺនៅសងខាងលក្ខណៈនៅគៀនអាគីហ្មងអ្នកនាងដើម្បីយើងមកមើលទៅសភាពខាងនេះក៏មើលទៅសភាពបានមកខាងទៀតក៏មើលទៅសភាពបានដែរឥឡូវគឺយើងឡើងមកដល់ហើយជាន់ទី3ហ្នឹងគឺពេញមួយជាន់ហ្នឹងគឺ IKEA ទាំងអស់ហ្មងអ្នកនាងហើយនៅខាងមុខ IKEA ហ្នឹងបន្តិចកន្លែងកញ្ចក់ហ្នឹងគឺគេដាក់ឲ្យសម្រាប់ញ៉ាំទឹកញ៉ាំអីចឹងគីឡូយើងដើរមើលហត់ហើយយើងចូលមកដល់ខាងក្នុងវិញអូអ្នកនាងនិយាយទៅគូថាមានគ្រប់សពបែបយ៉ាងហ្មងរបស់ដែរគេតាំងការ display ទាំងអស់ហ្នឹងគឺគេលក់ទាំងអស់អ្នកនាងនិយាយទៅគ្រឿងកញ្ចក់ជប់ទុយតាច់ហ្នឹងក៏គេលក់ដែរនិយាយទៅគឺស្អាតស្អាតមែនតើអ្នកនាងគាត់តាំងមកគឺតំណងចង់ទិញហ្មងហើយអ្នកខ្លះគឺគាត់មកអង្គុយឈៀលលេងក្នុងហ្នឹងហ្មងអ្នកនាងចាដូចផ្ទះយើងនៅអញ្ចឹងណាហើយមានគ្រប់លក្ខណៈថាបែបនិយាយទៅគឺមានគ្រប់សន្តានគ្រប់ type គ្រប់ color នៃ home design ហ្មងអ្នកនាងនេះនិយាយទៅគឺគេមានការ display រៀបចំបែបជាលក្ខណៈកញ្ចក់អញ្ចឹងក៏មានយើងចង់ទិញរាយក៏មានដែរនេះការ display លក្ខណៈថាដាច់ដលៃដលៃរបៀបថាមានសូហ្វាសាឡុងអង្គុយផ្សេងតុកៅអីអីផ្សេងផ្សេងអញ្ចឹងមានខែគេងពូកខ្នើយតបディ ஸ்ப்ளே ក្នុងផ្ទះទូអីគឺមានគ្រប់សពអ្នកនាងឲ្យតែរបស់ដែលយើងត្រូវប្រើប្រាស់នៅក្នុងផ្ទះចឹងណាហើយនៅជាន់ខាងលើមួយទៀតដូចជា office របស់ IKEA អ្នកនាងអត់មានការ display អីយកលក្ខណៈទលាយមកឲ្យតែសភាពស្អាតមែនតើឃើញប្លង់កន្លែងហ្នឹងស្អាតក៏មកថតជាមួយនឹងផលិតផលអ្នកនាងដែលសាពេលហ្នឹងក៏ lazy cleansing stick បានដាក់ចូលលក់នៅក្នុងទីផ្សាររបស់ថៃដែរចឹងណាអញ្ចឹងក៏មកថតប្លង់កន្លែងនេះស្អាតមានរូបភ្លើងមានអីមើលមកគឺស្អាតអ្នកនាងដឹងថានៅថៃអូខេបន្តមកក៏ចុះមកខាងក្រោមវិញមកមើលថានៅនឹងមានលក់អីខ្លះអញ្ចឹងណានេះគឺដូចជាជាន់ទី2កន្លែង shopping អានេះមានគ្រប់ brand ទាំងអស់ Adidas មាន Gentle Woman ហើយនឹង brand ផ្សេងៗទៀតហើយដូចជាប្រភេទ pop up store នៅនេះសម្បូរ pop up store ហើយបន្ទាប់មកក៏ដើរទៅមើលហាងផ្សេងៗទៀតមើលកន្លែងណា design ដែលគាត់លុយលុយអីចឹងណាអ្នកនាងដើម្បីយើង get inspire អញ្ចឹងទៅខ្ញុំចូលចិត្តដើរមើលគេ design អីថ្មីថ្មីប្លែកប្លែកអីចឹងណាអ្នកនាងអញ្ចឹងគឺតែប៉ុណ្្នឹងទេអ្នកនាងមកមកហ្នឹងគឺឥឡូវត្រឡប់ទៅវិញហើយកំពុងតែដើររកផ្លូវទៅរូបភ្លើងស្រុកមកគឺមកមកនេះដើម្បីថតតែមួយផ្លែតហ្នឹងទេហើយមកមើល IKEA មើលអីចឹងណាអ្នកនាងនេះផ្លូវទៅវិញស្អាតណាស់អ្នកនាងយើទៅគឺគេខ្ពស់ខ្ពស់ស្លាអីចឹងណាហើយដើរមកស្ទូក៏ឃើញលក្ខណៈមានសួនមានទឹកមានអីចឹងទៅស្អាតគេនាំមានឆោថតគ្រប់គ្នាមកដល់ស្ថានីយ៍រថភ្លើងហើយយើទៅមកនេះជិះតែរថភ្លើងមួយម៉ូតូដប់ទេអ្នកនាងនេះគឺខ្ញុំទៅកន្លែងគេងវិញនៅខ្ញុំចុះនៅចំណតរាជធានីអ្នកនាងហើយចុះពីរថភ្លើងហ្នឹងទៅយើងជិះម៉ូតូដប់បន្តិចទៅដល់កន្លែងគេងហើយខ្ញុំជិះ PM Sphere ទៅអស់40បាតហើយខ្ញុំចុះជិះម៉ូតូដប់បន្តទៀតអស់ដូចជា60បាតអីចឹងអស់តាមរៀលជិះហើយជិះរថភ្លើងនេះអត់ស្មុគស្មាញអ្នកនាងគ្រាន់តែ scan card ហើយពេលដែលដើរចូលមកយើងមកមើលជាមួយនឹងផ្លាកមើលតែភួយហ្នឹងខាងស្ដាំហ្នឹងហើយគេបើកពណ៌ទៅទីតាំងណាខ្លះមើលតែគេបើកលក្ខណៈ color អញ្ចឹងទៅគឺឡើងទៅខាងហ្នឹងអញ្ចឹងវីដេអូនេះតែប៉ុណ្្នឹងទេកុំភ្លេចចុច like វីដេអូនេះហើយ follow ម្នាក់មួយផងសម្រាប់វីដេអូចែកម្នាក់ក្រោយៗទៀត thank you